ាប្រធានធនាគារកណ្ដាលរបស់អាមេរិកបាទលោកបាទ Jerome Powell បានគូបញ្ជាក់ជាថ្មីបាទបាទថាអតិផរណានៅសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចទី1របស់ពិភពលោកទាំងផ្នែកសេដ្ឋកិច្ចនិងយោធានោះកំពុងតែធ្លាក់ចុះបាទធ្លាក់ចុះបាទយឺតជាងការរំពឹងទុកហើយលោករំពឹងថាធនាគារកណ្ដាលរបស់អាមេរិកអាចនឹងបន្តបាទពន្យាពេលបញ្ចុះអត្រាការប្រាក់ផងដែរនេះបើតាមការឈឹមឆាយដោយសារព្រមមានបាស៊ីបាស៊ី NBC បាទថ្លែងនៅក្នុងកិច្ចប្រជុំទូទៅប្រចាំឆ្នាំនៃសមាគមធនាគារបរទេសបាទនៅទីក្រុងបាទអាំស្ទែដាំប្រទេសហូឡង់ប្រធានធនាគារកណ្ដាលរបស់អាមេរិកបាទលោកបាទ Jerome Powell បានធ្វើការកាត់សម្គាល់ថាអតិផរណាដែលបានហក់ឡើងយ៉ាងឆាប់រហ័សនៅសហរដ្ឋអាមេរិកក្នុងឆ្នាំ2023កន្លងទៅបានថយចុះបាទគួរឲ្យកត់សម្គាល់បាក់ការ៉ានៅក្នុងឆ្នាំ2024នេះហើយនាំឲ្យបាទមានការគិតគូរឡើងវិញថាគួរដាក់ចេញគោលនយោបាយបាទបែបណាខ្លះទៅបាទសម្រាប់អ្នកជំនាញរូបនេះមិនរំពឹងថាផ្លូវបាទនៅខាងមុខនឹងរលូនបាទស្រួលនោះទេប៉ុន្តែអតិផរណាទាំងនេះគឺខ្ពស់ជាងអ្វីដែលអ្នកគ្រប់គ្នារួមទាំងបាទលោកបានរំពឹងទុកហើយថាស្ថិតនៅក្នុងស្ថានភាពបែបនេះបាទការទៀមទាឲ្យគ្រប់គ្នាមានការអត់ធ្មត់និងបាទទុកឲ្យគោលនយោបាយជាតិជាអ្នកដោះស្រាយបាទបញ្ហាទាំងអស់នេះបាទបាទទោះបីជាលោករំពឹងថាអតិផរណានឹងបន្តធ្លាក់ចុះនៅក្នុងឆ្នាំ2024នេះយ៉ាងណាក្តីក៏លោកបានធ្វើការកត់សម្គាល់ថាការធ្លាក់ចុះគួរឲ្យកត់សម្គាល់នោះមិនទាន់បានកើតឡើងទេរហូតមកទល់នឹងពេលនេះដូច្នេះធនាគារកណ្ដាលអាមេរិកអាចនឹងបន្តពន្យាពេលបញ្ចុះអត្រាការប្រាក់បាទហើយទោះយ៉ាងណាក៏ដោយចុះបាទលោក Jerome Powell ក៏បានគូបញ្ជាក់ថ្មីបាទជាថ្មីដែរថាលោករំពឹងថាធនាគារកណ្ដាលរបស់អាមេរិកនឹងមិនដំឡើងអត្រាការប្រាក់បន្ថែមនោះឡើយបាទហើយសូមបញ្ជាក់ទៀតថាអត្រាការប្រាក់នៅសហរដ្ឋអាមេរិកនាពេលបច្ចុប្បន្នគឺស្ថិតនៅក្នុងរង្វង់ចន្លោះបាទ2បាទក្រា 5.25% រហូតដល់ទៅបាទ 5.5% ឯណោះបាទហើយបើទោះបីជាអត្រាការប្រាក់នេះត្រូវបានរក្សាទុកដោយគ្មានការប្រែប្រួលចាប់តាំងពីខែកក្កដាឆ្នាំ2023មកយ៉ាងណាក្តីក៏អត្រាការប្រាក់នេះជាកម្រិតខ្ពស់បំផុតមិនធ្លាប់មាននោះទេបាទនៅក្នុងរយៈពេលបាទជិត23ឆ្នាំបាទកន្លងមកនេះបាទ